ấy cái ấy cái ấy cái បាទសូមគោរពជំរាបសួរលោកលោកស្រីនិងកញ្ញាប្រិមនស័ព្ទទាំងឡាយជាទីស្នេហានិងជាទីមេត្រីណែថ្ងៃនេះកម្មវិធីឱកាសខ្ញុំអយមានកិត្តិយសហើយមានក្តីសប្បាយរីករាយដោយសារតែថ្ងៃនេះបានជួបតារាកំប្លែងប្រចាំប្រទេសកម្ពុជារបស់យើងបងប្អូនហើយខ្ញុំមិនចង់និយាយទៅកាន់អ្នកកំពុងស្ពឺទេបើអ្នកកំពុងស្ពឺគឺស្គាល់អ្នកកំប្លែងរូបរបស់យើងតាំងពីយូរហើយក៏ប៉ុន្តែសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលលោកធ្លាប់ទស្សនាទូរទស្សន៍ជាតិកម្ពុជាអំឡុងឆ្នាំ2007-2008បងប្អូនអាចសម្មើសម័យមើលតារាកំប្លែងរបស់យើងថ្ងៃនេះគឺគាត់ពេលដែលគាត់និយាយបងប្អូនដឹងថាព្យាយាមអត់ហ៊ានងាកមុខទៅណាទេបាទពេលគាត់សម្ដែងនៅចាំមើលទឹកមុខគាត់ផងនៅចាំមើលសម្លេងគាត់ផងហើយយើងគិតសម្ហៅសម័យថាអីចុះដូចមីស្ទ័របិននៅស្រុកគេម៉េះបាទឥឡូវកុំឲ្យខាតពេលជួបបងប្រុសតែម្ដងអាឡូបងសូមជម្រាបសួរបងនេះតឹងបាទបាទមានសួរបងបាទអូយបាទសុខសប្បាយទេបងសុខសប្បាយទេបានសុខហើយនឹងទុកនឹងដូចថាវាទំគ្នាទំគ្នាបងเนาะបាទនឹងហើយតែបងនេះតាំងនៅខាងកំពង់ស្ពឺខ្ញុំគិតថាបងសុខជាងគេហើយដោយសារតែតំបន់នោះកំពុងត្រូវប៉ាន់ដីបងអត់ទេគេផ្សេងគេធ្វើប៉ាន់ដីអញ្ចឹងណាអូខ្ញុំអត់ធ្វើប៉ាន់ដីត្រូវដីវិញអូត្រូវដីវិញបងធ្វើប៉ាន់ដីហើយនឹងត្រូវដីខុសគ្នាណាអូនខុសមិនទៅបងម្លាញ់បាទធ្វើប៉ាន់ដីហ្នឹងគឺគេធ្វើប៉ាន់លក់ចេញទិញចូលចំណេញបាទបាទហើយបើធ្វើដីវិញធ្វើតែដីឯងស្នៅកស៊ូហ្នឹងត្រាត្រាអរគុណបងបងចាប់អារម្មណ៍តិចបងដោយសារតែបងជាតារាកំប្លែងជើងចាស់មួយរូបដែរបាទហើយគេឈ្មោះរបស់បងក៏ល្បីល្បាញដែរបងអានិស័យផ្នែកធ្វើឲ្យគេសើចធ្វើឲ្យគេសប្បាយតាមកម្មវិធីមួយមួយខ្ញុំគិតថាវាជាការកម្រមួយដែលមនុស្សគ្រប់គ្នាស្ទើរតែមិនអាចធ្វើបានដូចបងនិស័យបែបកំប្លែងអញ្ចឹងបងមានតាំងពីតូចមកឬក៏យ៉ាងម៉េចដែរបងអាហ្នឹងតើតែយើងគេហៅថាចាស់ចាស់គ្រូគាត់ធ្វើនិយាយតែយើងមានដងដងបាទមានដងពីកំណើតខ្លះអមទេពកសលយើងបាទអមជាមួយនឹងយើងមើលចាស់ចាស់ព្រឹទ្ធាចារ្យគាត់លេងចំនួនមុនហ្នឹងណាបាទបាទបងយើងមើលអញ្ចឹងទៅយើងគួបផ្សំគ្នាហ្នឹងបានទៅរួចបើកាលណាយើងមើលតាគេហើយបើយើងអត់មានអ្វីនៅក្នុងខ្លួនយើងក៏វាទៅអត់រួចដែរបាទដូចនំបច្ចុកយើងអត់មានបងអញ្ចឹងណានងបាទបាទនំបច្ចុកតើវាមានបោយមានអីអញ្ចឹងទៅបានយើងហន់ឆ្ងាញ់អូអញ្ចឹងមានន័យថាពីតូចមកបងមើលគេហើយបងមើលខ្លួនឯងថាអូអាត្មាអញនឹងអាចចាប់យកអាជីពកំប្លែងនឹងបានហើយបងក៏ចាប់ដើមរៀនសូត្រតាមនឹងមកហ្មងបងណាបាទបាទបាទហ្នឹងហើយយើងចាស់ចាស់អីគាត់លេងគាត់អីចឹងទៅហើយអមជាមួយនឹងយើងមានខ្លះខ្លះចឹងទៀតអាហ្នឹងបានទៅបានបាទតែធ្វើអត់មាននរណានិយាយទៅគឺគាត់ចម្រៀងអីគេមានប្រូលបាទបើថតកុនថតអីទៅអាហ្នឹងគឺមានប្រូលតែស្គ្រីបគេនិយាយចឹងទៅបាទបាទឃើញអីថានឹងឃើញអីថាទៅត្រូវខ្លះខុសខ្លះអីចឹងទៅបាទតែយើងថាពេលលេងយើងទៅរៀបប្រយ័ត្នដែរមិនថាមកលេងក៏ប៉ុន្តែបងកំប្លែងនេះយើងបានរៀបមុនទេបងអូម៉ាឡូវបនបច្ច័យ4គេចោះហើយយើងចង់កំប្លែងសម្ដែងជាអីមួយចឹងយើងមានរៀបឆ្អឹងសាច់រឿងវាមកប្រជុំក្រុមស្អីឬក៏មានអ្នកដឹកនាំដើម្បីបង្កើតបានទៅជារឿងកំប្លែងមួយនៅក្នុងកម្មវិធីនឹងដែរទេបងបាទអាហ្នឹងយើងបើសិនជាយើងសម្ដែងជាក្រុមតោះមានរៀបចំជាឆ្អឹងរឿងចឹងទៅបាទបាទបាទតែដូចខ្ញុំនិយាយចឹងគឺអត់មានប្រូលទេគាត់នឹងគេប្រាប់ទៅគូលគូលគូលហក់ជួបទួស្រីនិយាយ
chút này ha ấy chơi chơi chân tới thì kẹp được cool cool chân tê anh đang suy song lơ khuôn nè cặp lại mà nè ai thưa mạch mọi tật là o chân tới bông nó ba thằng lên chân ngay anh đang bờ thợ hay bờ dương lên tập pi nè ấy ngon bờ dương lên cắt sọ cắt ấy chân tới anh đang ập bạch cái gì vậy tê chỗ bông cào thì bông ban bình triệp khuôn ai ơi mà hai chân nơi khăn gặp bông spư squat tháp bông chỉ nè cặp lại chỉ nè sập bạ bồ ran hơi đôi chỉ nơi gầm long năm pi pon bẩm pel pi pon bẩm bảy á bông ban chơi mà đo than đi tu nưng tu chết cam một chết tam dạ cam thi bẩm long rồi có kê khơi bông là bay nơi gặp bông spư cái hai bông mà sầm đại nơi nó tu mà không bông ấp miền bẩm long ấy cái gì non dương thì muốn nó bà miền trung bẩm lấy bẩm long ấy cái kê khơi dương tam rung ca rung ấy chẳng hết nè bát bông thì trung non dương nó miền tuần tuần ấy tam Facebook tam ấy chẳng miền na toàn miền na hạt miền tê bà là ngay cái khơi dương tam rung ca tam ấy có tam là gì ạ lục ru lâm bình sến hao nhị cung ấy bà nhị cung bà quạt giờ nhom tàu kẹt quạt nâng hay chơi đó đào tam quạt ấy mưa quạt ấy khla chân tàu có bay chân mó có lịch mục lịch ấy mó thuê mà đòi lục ru chấp cục chấp ba ban quạt nâng dịch dùng đồng tàu tam tu chiết Campuchia ba thầy đại châu tu chiết Campuchia nâng có môn chuột bằng chấp nâng cứ lực ru nhèm sụn thol ba ru nhèm sụn thol quạt cả nâng quạt căn đầu tu chiết Campuchia cam vị thi pinipino ba thầy lên đầu nâng tàu có quạt tập rắm có tu chiết cho miền cam thi giống ấy tôi chơi tao hao chân khô hao đã cam thi nhom nè nhom ấy đang có đôi cam thi ấy ba cháu này cả năng ba mẹ ri ấy chân tao nguyên cam thi ấy ốc rum gen đôi chân cam thi tu chiết đang chơi ba có phần tai bằng tăng nhom chắp rầm lư ca sầm đai bong muối nhom mưa tới hạ đôi chia nè cặp lại thay mùi rúp đời dương mơ tới đối chiếu style play chương nè cặp play same cà phê nóng anh à tìm muối tập một bọc bóng xong bây tập một bóng dây đúng không có thua ai chúng cá nè khá mưa và đã thơ một tàm ra à chúng muối nâng mốt chúng muối nâng phânết chúng muối nâng sầm lên chỉ rúm nhóm chọn vậy thay chỉ cài vì cả hai vị chia style cặp play muối thăm mấy á thăm mấy muối cả chẳng nói nâng bên nước bông riêng sâu tam nè na rồi còn nó khơi bay khuôn ái mỏng cá nắng nấu tam sọc xe chun bọt nhóm nắng kỳ vật sật tình niêm nhóm Mr. Bean TP ba Mr. Bean sọc mai ba Mr. Bean sọc mai nè ngay chẳng à nhóm khơi Mr. Bean nó quạt lý nó quạt thuận gì vậy quạt cứ quạt phơ cài cà ba ra vậy ba phơ cài cà phơ tật mục phơ ấy nâng chẳng à tật mục tật ấy nâng nhóm của trẻ thầm mưa lại bỏ Mr. Bean chẳng ấy nè ba bòn vô ban khác của mình ban khác như vì mình ban mình từng sống บ่าๆบ้านคลาสๆนั่นไงบ่าๆบ้าๆ ปន្តែ บ่ง สไตล์ บ่ง มือ គេ แม่น ปន្តែ ตํรง มุก บ่ง ភ្នែក មាត់ នឹង ទៅ ជាមួយ គេ ដែរ ណា ប่ង bởi đôi khi nhóm nhóm do style Mr. Bean có thừa ớt khát đấy bằng vụ tùm rung mục nhóm vừa ớt xí khí chè rô khơi bóng nhóm cất thập bóng rô style khơi nhóm nữ bóng chlát nông này nâng chlát khẳng á bà à lấy dương vậy lúc này chấp lúc hụt chấp bình style quất mà bái bọc quạt tử quạt dây được biếp prăng hay nẹ mưa nóng có mưa từ tam cai bì ca bọc quạt chăng đài bà hay cặp lai bọc quạt cặp lai bị bệnh chết bóng ปิ๊ดปิ๊ดนะปิ๊ดปิ๊ดนั่นไงตะไคลบักกวดខ្ញុំស្រឡាញ់ប៉ុណ្ណេះខ្លែងបักกวดនិយាយថ្ងៃហ្នឹងអត់ទាន់សើទេបាទខ្ញុំស្អែកឡើងនឹកឃើញពាក្យគាត់ហ្នឹងបានសើចណឹងអញ្ចឹងក៏មានស្ទាយច្រើនខ្ញុំស្រឡាញ់កន្លែងគាត់ថងហ្នឹងអញ្ចឹងបានទៅពេលខ្លះខ្ញុំក៏ខ្ញុំហៅគាត់លោកគ្រូដោយសារខ្ញុំយកស្ទីលរបស់គាត់យកមកលេងមកអីចឹងអញ្ចឹងណាបាទបាទបាទហ្នឹងហើយនឹងហើយហើយខ្ញុំអញ
យគេខ្ញុំកាត់សក់ខ្លីខ្លីអ្នកធ្វើការងារជាមួយជាពិសេសស្រីស្រីមានមីម៉ាយមីម៉ាយអញ្ចឹងបងគេថាខ្ញុំនឹងមុខដូចនេះខ្ចប់អញ្ចឹងបាទពីនោះដូចបងប្អូនចដូនមួយបាទអូបងចាំមើលខ្ញុំផុសទៅបងឃើញហើយ
តែគាត់ថាខ្ញុំវាអត់ចេះកប្លែងអញ្ចឹងអត់អីមិនបើបានមកស្ទីលមុខដូចហ្នឹងបាទអរគុណបងសប្បាយចិត្តស្គាល់បងហើយបានស្គាល់ប្រវត្តិបងមួយចំនួនទូចចំពោះវិស័យសិល្បៈកប្លែងណាបាទបាទបងបងគិតថាសិល្បៈកប្លែងណាបើយើងគិតទៅយើងអាចយកមនុស្សយកឬក៏ជឿឬមនុស្សយកមកធ្វើកូនសិស្សទើបតែយើងមើលដងរបស់គាត់ថាថាគាត់ត្រូវតែកប្លែងកើតបានអាចឲ្យដើរនៅក្នុងវិស័យនឹងបានចំពោះបងមានអីចង់ចង់ប្រាប់ទៅដល់យុវជនយើងថាអងបើគាត់មានដងហើយគួរតែរៀបចំចេះដើរទៅតាមផ្លូវផ្នែកកប្លែងចេះចេះដើម្បីកសាងគេឈ្មោះឲ្យគេស្គាល់ច្រើនបងបាទការពិតទៅក៏មានកូនសិស្សកូនអីហ្នឹងច្រើនដែរខ្ញុំនោះបាទបាទដូចប្អូននីចែនដូចអីហ្នឹងប្រឡង CTN ហ្នឹងអានោះទៅកូនសិស្សរបស់ខ្ញុំហើយអូបាទខ្ញុំចេះការពុតខ្ញុំមិននេះអីទេអឺចេះតែចង់ឲ្យប្អូនប្អូនណាដែលមានទីកុសលដែលមានដឹងចឹងណាបាទបងហ្នឹងហើយចង់ថាបើគាត់ស្រឡាញ់ជាតនំគ្នាប្រឹងប្រែងទៅព្រោះសម័យនេះមិនបាច់ទូទូក៏គង់តែល្បីដែរព្រោះសម័យនេះគេហៅសម័យ Facebook ហៅថាបាទ Facebook ហ្នឹងហើយបាទតែបើតាមគេហៅថាទីផ្សារយើងវាកប្លែងឥឡូវវាមិនសូវដើរទេនិយាយតាមត្រង់បាទបងប្លែងដូចតាមស្ថានីយ៍ទូទាស់អីផ្សេងផ្សេងហ្នឹងមើលឥឡូវបងប្អូនមើលគេលែងដាក់ហើយប្លែងគេដាក់តែវាពេញណាយុវវ័យស្អីណានោះអីចឹងទៅបាទអាហ្នឹងយើងធ្វើមិនខ្មិចទេយើងមិនទៅនេះទេព្រោះទូទាស់ក៏គេធ្វើតម្រូវតាម sponsor ដែរមិនមែនទូទាស់ទេហ្នឹងហើយអត់ទទួលបានមែនហ្នឹងបាទបាទព្រោះ sponsor គេថាដាក់អ្នកនេះដាក់អ្នកនោះហ្នឹងយើងតាម sponsor ហើយមួយទៀតអឺបាទអឺខ្ញុំបើសិនសំណពោបានទេខ្ញុំចង់ឲ្យកម្មវិធីផ្នែកអប់រំរបស់ទូទូជាតិមិនថាទូទូជាតិឬក៏ទូទូណាទេបាទបងតើតមានពេលមានម៉ោងមានវេលាខ្ញុំចង់ឲ្យបង្កើតកម្មវិធីបាទរបៀបអប់រំសិស្សរបៀបគេហៅថាប្រឡងប្រាជ្ញារបស់អឺសិស្សអីចឹងដូចទូទូជាតិពីមុនចឹងណាបាទតែឥឡូវហ្នឹងទូទូជាតិហ្នឹងយើងក៏បានបិទកម្មវិធីហ្នឹងទៅដោយសារអីដោយសារតែទូទូជាតិកម្ពុជាអត់មានពេលវេលាចាក់ផ្សាយអីចឹងណាបាទចឹងខំខំថាទូទូផ្សេងផ្សេងដែលគេហៅថាមានពេលវេលាផលិតជាខ្សែរឿងកប្លែងអីច្រើនហ្នឹងក៏សូមដាក់ឲ្យមានកម្មវិធីអប់រំហ្នឹងបានច្រើនបន្តិចអេបងបងអំឡាញ់បើបងមានប្រសាសន៍អញ្ចឹងខ្ញុំចង់ចាប់អារម្មណ៍លើសំណួរមួយក្រោយពីបងបានចូលសិល្បៈតាំងពីនៅស្រុកភូមិរហូតដល់បងកសាងគេឈ្មោះល្បីនៅក្នុងស្ថានីយ៍ទូទស្សន៍ជាតិមកហើយនឹងពុកម៉ែបងប្អូនជួយទៅកម្មវិធីផ្សេងៗទូទាំងប្រទេសជីវភាពរបស់បងបច្ចុប្បន្នយ៉ាងម៉េចបងបានល្អប្រសើរខ្លាំងទេបងនេះមិនទាខ្លាំងទៅទេតែតខនណាទៅគេឯងអញ្ចឹងដែរបាទអត់ហ្នឹងហើយអូអត់ទាន់ឈានដល់ឋានៈអង្គញាអីទេបងណោះអង្គញាណាបាទបងបងអើបងកប្លែងផងលក់ដីហងទៅអុកញ៉ាលឿនបងនេះថាដូចខ្ញុំនិយាយអញ្ចឹងគេត្រូវប៉ាន់ដីខ្ញុំត្រូវតែដីទេអើខ្ញុំចង់ឲ្យបងមានដើម្បីឲ្យបងមានឧត្តមគតិហើយបងមានលទ្ធភាពធ្វើឲ្យបានសម្រេចទៅនឹងឧត្តមគតិរបស់បងក្នុងការយឹតយោស្ទួយទៅលើសិល្បៈបុរាណជាងហ្នឹងបងបងឥឡូវបានចឹងចោះហ្នឹងអរគុណសាធុចោះបាទបងឥឡូវមួយទៀតមិញជីវភាពបងថាដូចជាមិនអន់ម៉ានទេគួរសំតែគាត់មិនទាន់ដល់អង្គាចឹងណាប៉ុន្តែបងបច្ចុប្បន្នក្រៅពីអាជីពសិល្បៈឬក៏នៅក្នុងសិល្បៈតដែលហ្នឹងក្រៅពីកំ pl ែងបងមានស្អីជារបស់ខ្លួនឯងទេបងដូចជាបងបង្កើតក្រុមកំ pl ែងបងបង្កើតភ្លេងក្រុមភ្លេងបុរាណកាត់សក់អីអីប្រកក់ឈ្មោះអីមានទទួលសេវាកម្មហើយមានធីមរបស់បងអញ្ចឹងឯងបងបាទបាទមានបាទមានផ្នែកប្រពៃនេះយើងក៏មានបាទផ្នែកសម័យយើងក៏មានតន្ត្រីប្រពៃនេះក៏មានសម័យក៏មានឈ្មោះអីទៅធីមរបស់បងហ្នឹងបង
តន្ត្រីនីតឹងចឹងហ្មងតន្ត្រីនីតឹងចឹងហ៎បងបាទបាទមានទទួលតោនឆ្នាំបៀកឆ្នាំអីគ្រប់ភេទចឹងទៅបងយើងមានធ្វើទទួលភ្លេងបុរាណបងណាមានរោងមានអាចារ្យមានអីចឹងទៅបាទបាទបាទប៉ុន្តែភាគច្រើនឥឡូវនេះយើងតាមនេះទេសម័យយើងនេះគឺភាគច្រើនខាងសំអាងការសំអាងបាទបាទសំអាងប៉ុន្តែយើងមានម៉ាសែតបងមកគ្រប់ហ្មងបាទបាទភាគច្រើនគឺគេបោះដៃទៅសំអាងការសំអាងការបោះដៃមកភ្លេងឥឡូវអ្នកជួលគេអត់រត់រោអ្នកភ្លេងគេរត់រោអ្នកសំអាងការអញ្ចឹងគេបកគោលឲ្យសំអាងការអញ្ចឹងយើងរស់សប្ដាហ៍យើងសហការគ្នាអញ្ចឹងណាប៉ុន្តែបងអត់អត់យកអត់ដូចថាអត់អាចធ្វើអាចារ្យបានតែមកកាត់សក់អីអីបានបងណាជ្រៀងអីមិនចប់អេអេអាចារ្យបានអាចារ្យបានអាចារ្យបានទៀតបាទបាទបាទប៉ុន្តែអាពេលការអីថ្ងៃសំនេះបងអត់ទៅចាត់ចែងទេបងយើងនៅអូអូអាហ្នឹងអត់ទេហ្នឹងហ្នឹងទុកឲ្យខាងមេបាខាងប្រុសខាងស្រីគេទៅបាទបាទឥឡូវបងខ្ញុំចង់តាក់ទងបងតើខ្ញុំគួរតែតាក់ទងយ៉ាងម៉េចតាមលេខទូរស័ព្ទតាមផេកតាមអីចឹងសម័យឥឡូវវាអត់ដូចមុនបងបាទបាទឥឡូវគេតែចឹងអូនគេតាមតាទូរស័ព្ទតាម Facebook អីចឹងទេឥឡូវ Facebook បងឈ្មោះអីទៅ Facebook ខ្ញុំអសរខ្មែរយើងហ្នឹងដាក់នាយតឹងចឹងបាទបាទបាទហើយបើអញ្ចឹងនេះបងប្អូនតាក់ទងតាមលេខទូរស័ព្ទខ្ញុំទីខ្សែបាទបាទខ្សែទី1ហ្នឹង096 497កេរ5បាទហើយមួយខ្សែទៀតហ្នឹងខ្សែ0មិត្តហ្វូន031កេរ4 731បាទតែព្រឹកលើកព្រឹកតែថ្ងៃលើកថ្ងៃថ្ងៃបាទបាទបាទតែពេលយប់ក៏លើកដែរលើកបើប្រឡាយទៅជាប់លើកនោះអត់បានលើកទូរស័ព្ទទេអូត្រូវបាទលើកធ្វើការងារខ្ញុំធ្វើការងារយប់ចឹងណាហ្នឹងហើយដូចគ្នាហ្នឹងមិនអីទៅការងារពីអ្នកពុនហ្នឹងគេទៅដេកទៅបាទហ្នឹងហើយខ្ញុំផ្នែកផងពុនមកពីដេកដល់ផ្ទះខ្ញុំផងហ្នឹងហើយព្រឹកពុនទៅដេកនៅរោងការងារខ្ញុំដល់ផ្ទះខ្ញុំផងទៅជួយគ្នាចឹងបានជួយបងបានឆាប់ហើយអរគុណបងសំឡាញ់ដែលបានចំណាយពេលមកកាន់កម្មវិធីខ្ញុំហើយជាចុងក្រោយបងមានអ្វីចង់ថ្លែងអំណរគុណដល់បងប្អូនទស្សនិកជនដែលបានស្រឡាញ់បងគ្រប់គ្រងការសំឡាញ់របស់បងហើយបានពេលខ្លះទៅគាត់មានទាំងការស្រឡាញ់ពេកទៅក៏ឃើញបងថាមានអីដែលគាត់អាចជួយបានដូចជាបងមានសេវាកម្មផ្នែកភ្លេងអីអីចឹងគាត់រត់ទៅជួលមកមកការកូនចៅរបស់គាត់នឹងដោយសារតែការស្រឡាញ់បងមានអីថ្លែងអំណរគុណដល់ពួកគាត់នឹងអរគុណណាស់ហើយជាបងអរគុណដល់បងបានសុខភាពបាទបងបានជួបមកគ្នាតាមទស្សនៈបាទហើយក៏អរគុណសម្រាប់ពុកម៉ែបងប្អូនតែងតែគ្រប់គ្រងកន្លងមកទោះបីជាពេលខ្លះខ្ញុំបងប្អូនថាខ្ញុំលេងដោយសិលធម៌ពីខ្លះទៅក៏លេងវាអសិលធម៌អញ្ចឹងក៏សូមអធិស្ឋានពីបងប្អូនហ្វេនគ្រប់គ្រងទាំងអស់ហើយក៏បើស្រឡាញ់អណិតចូលចិត្តក៏មិនបាច់ឲ្យជាលុយឲ្យជាខកការអីទេតែស្រឡាញ់ហ្នឹងសូមតែឲ្យតែមុខលបការងារមកអរគុណណាស់ណាបាទហ្នឹងហើយបាច់ទេហើយតាំងហើយនេះមកអ្នកមកផ្ទះបងមកយក10000ដុល្លារតាអូនបាច់ទេហ្នឹងហើយបងថាទីមកត្រឹមតែហ្នឹងមកផ្ទះបងមកគ្រប់អំណាចកូនមកច្រៀងបទណាចាំបងជូនខាងតាវហ្នឹងតែប៉ុណ្្នឹងមកអរគុណដែរអរគុណណាស់ជូនពរបងក៏ដូចជាបងប្អូនទាំងអស់ក៏សូមឲ្យសំប្រកបដែលសុខសេចក្តីចម្រើនជាផុតពីរូបាទាំងឡាយទាំងពួងអរគុណច្រើនបងប្អូនបាទអរគុណបងណាសុខសប្បាយជូនពរបងសុខភាពល្អជំរាបលាបងបាទអរគុណច្រើនដូចលាណាបាទលោកលោកស្រីនិងកញ្ញាប្រិមនស័ព្ទទាំងឡាយជាទីស្នេហានិងជាទីមេត្រីនេះមកប្រាវមកនេះបានជួបហើយតារាកំប្លែងនាយតឹងបាទគាត់ជាកូនអ្នកកំពង់ស្ពឺមានបងប្អូន7នាក់ហ្នឹងហើយហើយគាត់ចូលកំប្លែងចាប់ពីអាយុ15 16ប្រមាលនឹងសម័យមើលគិតខ្លួនឯងពីតូចមកថាហេតំណងកំប្លែងបាទហើយក៏អញ្ចឹងទៅចូលនៅក្នុងអ្វីដែលខ្លួនឯងពេញចិត្តលោកនេះតឹងណាបាទ
ក៏ប្លែងពីអាយុ16 17ឆ្នាំតាមស្រុកតាមភូមិចឹងមករហូតដល់មានការចាប់អារម្មណ៍បាទចាប់អារម្មណ៍ចឹងទៅក៏គេអញ្ជើញគាត់មកស្ថានីយ៍ទូតជាតិកម្ពុជាក៏ប៉ុន្តែអ្វីដែលធ្វើឲ្យលោកនាយតឹងមានការលេចធ្លោខ្លាំងជាងគេស្ទាយក្ប្លែងបាទស្ទាយក្ប្លែងមុខមាត់គាត់បើគាត់និយាយធូរមាត់វិចមាត់កង្កកង្កអីភ្នែកអីក៏ទៅតាមនឹងបាទស្ទាយតាមលោក Mr. Bin ណាប៉ុន្តែគាត់ឆ្នៃខ្លួនគាត់ជាបន្តទៀតអាចនិយាយថាជាការឈានមុខគេមួយនៅក្នុងអាជីពជាអ្នកក្ប្លែងគាត់មិនយកស្ទាយដដែលគាត់យកស្ទាយប្លែកប្លែកយ៉ាងនេះហើយធ្វើឲ្យលោកនីតឹងទទួលបានការចាប់អារម្មណ៍ពីមហាជនអំឡុងពេលនោះបងប្អូនហើយបើចង់ជួបលោកនីតឹងតឹងណាតឹងដូចឈ្មោះអញ្ចឹងបាទលវលលវលកម្មវិធីទូរទស្សន៍ផងកម្មវិធីអាដាមលោកជំទាវនិងបងប្អូនលោកយាយលោកតាគាត់ធ្វើកម្មវិធីអញ្ជើញគាត់ទៅបាទអញ្ជើញគាត់ទៅក្ប្លែងអញ្ជើញទៅច្រៀងភ្លេងការកាត់សក់អីអីអូយស្ទើរតែរកពេលសម្រាប់បានទីការជំនាន់ហ្នឹងមកដល់ឥឡូវគាត់ក៏នៅតែមានទីផ្សារខ្លាំងនៅក្នុងអាជីពរបស់គាត់ដែរបាទអាជីពរបស់គាត់ដែរអរគុណលោកនេះតាំងដែលបានចាប់អារម្មណ៍ហើយផ្ដល់ពេលវេលាមកកាន់កម្មវិធីឱកាសខ្ញុំដែលផ្សាយតាមវិទ្យុបារាំងអន្តរជាតិ RF ហើយឥឡូវនេះគាត់មានភ្លេងផ្លាត់របស់គាត់ហ្នឹងហើយសម្រាប់ជាតម្រូវការកម្មវិធីផ្សេងៗទូទាំងប្រទេសបាទតាក់ទងគាត់បានហ្នឹងហើយមានអីបងប្អូនដូចថាយុវជនយើងមើលនិស័យខ្លួនឯងមើលបាទបើថាទៅតកប្លែងទៅកប្លែងហ្មងបាទបាទអ្នកចម្រៀងទៅអ្នកចម្រៀងហ្មងហ្នឹងហើយបើបច្ចៈធម្មជាតិក៏ពិបាកដែរសាងគេឈ្មោះជាសិល្បៈហ្នឹងក៏ស្រួលរកករលុយអញ្ចឹងដែរវាមិនពិបាកអីប្រហែលទេឲ្យតែយើងមានទេពកោសលហើយនឹងមានការតស៊ូអរគុណពេលវេលាបានមកដល់ទីបញ្ចប់ហើយអរគុណដល់ប្រិមិត្តអ្នកស្ដាប់ហ្នឹងហើយសូមឲ្យបងប្អូនពុកម៉ែដែលគាំទ្រវិទ្យុបរិងអន្តរជាតិ RF ហើយនឹង Page RF ទទួលបាននៅសុខភាពល្អបរិបូរកុំឲ្យមានជំងឺតម្កាត់ពេលនេះខ្ញុំបាទប្រុសក្មេងនិងលោកនាយតឹងសូមអរគុណសូមជម្រាបលាបាទ RFI FF